ស្បាយរបស់បងប្អូននឹងមើលទៅភ្លឺថ្លានិងសក់ខ្ចីជាងមុនក្នុងរយៈពេលតែ15នាទីជាមួយនឹងរូបមន្តដ៏សាមញ្ញនេះសូមជម្រាបសួរនិងស្វាគមន៍បងប្អូនទស្សនិកជនដែលចូលមកទស្សនាវីដេអូថែរក្សាសម្រស់និងសុខភាពបែបធម្មជាតិថ្ងៃនេះខ្ញុំនឹងបង្ហាញជូនបងប្អូនពីវិធីធ្វើស្ក្រាប់មុខនិងដងខ្លួនពីកាហ្វេងាយៗដែលធ្វើឲ្យស្បែកសភ្លឺថ្លានិងបំបត្តិស្នាមចេញពីស្បែកបានយ៉ាងលឿនត្រូវប្រកាសថាទស្សនាវីដេអូនេះរហូតដល់ចប់ដើម្បីទទួលបានគន្លឹះពេញលេញប្រាបានទាំងបរិះនិងនារីគ្រឿងផ្សំដំបូងដែលយើងនឹងត្រូវការគឺម្សៅកាហ្វេចំនួន2ស្លាបព្រាបាយគ្រឿងផ្សំបន្ទាប់ដែលយើងនឹងត្រូវការគឺស្ករសចំនួន3ស្លាបព្រាបាយរូបមន្តនេះគឺល្អណាស់សម្រាប់ធ្វើឲ្យស្បែកសបំបត្តិស្បែកខ្មៅដោយសារពន្លឺព្រះអាទិត្យនិងធ្វើឲ្យស្បែកទន់ម៉ត់រលោងយ៉ាងឆាប់រហ័សបន្ទាប់មកសូមដាក់ហ្វូមលាងមុខដែលជួយឲ្យស្បែកសចំនួន1ស្លាបព្រាបាយបងប្អូនអាចប្រើហ្វូមលាងមុខដែលជួយឲ្យមុខសប្រភេទផ្សេងទៀតដែលបងប្អូនមានគ្រឿងផ្សំចុងក្រោយដែលបងប្អូននឹងត្រូវការគឺទឹកក្រូចឆ្មាចំនួន2ស្លាបព្រាបាយសូមកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អស្ក្រាប់ខាត់ស្បែករបស់យើងគឺបានរួចរាល់សូមខាត់ថ្នមៗនៅលើផ្ទៃមុខដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយដែលបងប្អូនចង់ទទួលបានស្បែកសស្អាតបន្ទាប់ពីខាត់រួចរាល់ហើយសូមទុកចោលនៅលើស្បែករយៈពេល15ទៅ20នាទីបន្ទាប់មកសូមម៉ាស្សាថ្នមៗរួចហើយលាងជម្រះចេញជាមួយទឹកធម្មតាកុំភ្លេចលាបឡេផ្ដោះសំណាងផងណាបងប្អូនសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះ2ទៅ3ដងក្នុងមួយសប្តាហ៍ដោយដែលបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅសស្អាតនិងទន់ម៉ត់រលោងដែលប្រើតែមួយដងតែប៉ុណ្ណោះសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្តទៀតសូមជម្រាបលាបាយបាយ